្នាយើងឃើញកទុយបរិយអីម្ដងមកកាលយើងទៅយើងក៏ហាក់ដូចជាមានអារម្មណ៍អត់ស្និទ្ធនឹងភូមិអញ្ចឹងយើងដាក់បាយខែនៅនោះបាទខ្ញុំជាមួយមេតាហ្នឹងគឺយើងដាក់បាយខែមួយខែជា100ដុល្លារអញ្ចឹងទៅណាហើយយើងចំណាយផ្សេងផ្សេងទិញទឹកទិញអីទឹកគេទឹកដែលយើងញ៉ាំនៅក្នុងហ្នឹងចំពោះគ្នាដែលគ្មានគ្រួសារគ្មានលទ្ធភាពហ្នឹងគឺយើងញ៉ាំអាទឹកចេញពីទីយោមកបាទបាទហើយយើងដោយសារតែខ្លាចលមាស់ហ្នឹងយើងខំប្រឹកប្រែងសពបែបសពយ៉ាងថែរក្សាអនាម័យខ្លួនប្រាណតាំងពីកាលហូបចុកឯណាក៏វានៅតែជាលមាស់បានលមាស់នៅនេះលមាស់អានេះនៅតិចតិចហើយខ្ញុំអត់ហ៊ានអត់ហ៊ានបង្ហាញខាងក្នុងទេបាទហើយរហូតដល់មានចេញជាផ្លែអញ្ចឹងណាជារឹសអីអីចឹងនេះនេះនេះចេញវាអញ្ចឹងអញ្ចឹងណាបាទធំធំបាទបាទហើយថសាជាបងបាទបាទច្រើនដែរបាទអញ្ចឹងបងជួយគ្រៀបស្ថានភាពដល់ក្នុងមកថាមកថាវាប្រៀបដូចជាបាទយើងអាចនិយាយថាជានរុលោកីណាកន្លែងហ្នឹងខ្ញុំមិននិយាយបលើសទេវាវាអញ្ចឹងមែនគឺយើងវាពិបាកពិបាករួចណាមួយផ្លូវចិត្តរបស់យើងគឺយើងប្រត់ប្រាស់គ្រួសារហើយសម្ពាធបរិយាកាសនៅក្នុងបន្ទប់ឃុំឃាំងហ្នឹងគឺវាដូចជាអត់អំណោយផលការដាក់អ្នកជាប់ឃុំហ្នឹងវាលើសចំនួនណាឧទាហរណ៍ថាបន្ទប់ហ្នឹងគេសម្រាប់ដាក់7 8នាក់គេដាក់រហូតដល់ទៅ28នាក់អីចឹងណាបាទអញ្ចឹងទៅយើងរហូតដល់មានពេលខ្លះយើងដាក់វេនគ្នាដេកអត់វាចង្អៀតវាចង្អៀតហើយប៉ុន្តែដល់កុំឲ្យចង្អៀតពេកហ្នឹងគឺក្រោកអង្គុយ2នាក់2ម៉ោងអីចឹងទៅបាន2នាក់ហ្នឹងចូលទៅដេក2នាក់ហ្នឹង2នាក់ផ្សេងទៀតងើបមកអង្គុយ2ម៉ោងទៀតទៅអញ្ចឹងយើងត្រូវដកអាម៉ោងដេកហ្នឹង2ម៉ោងណាអមតែគេឲ្យដេក8ម៉ោងយើងដេកបាន6ម៉ោងអញ្ចឹងបាទយើងដំបូងប្រហែលជា2ខែដំបូងហ្នឹងគឺយើងនៅក្នុងបន្ទប់អើទៅតាមចម្រឹងរហូតសង្កេតសង្កោសមកខ្លួនណាចា៎ហើយយើងពេលបានគេចេញឲ្យហាត់ប្រាណថាយក5 10នាទីអីយើងបានឃើញពលឺថ្ងៃហាក់ដូចជាមាសពលឺថ្ងៃពេលហ្នឹងហាក់ដូចជាមានតម្លៃដូចជាមាសសម្រាប់យើងចឹងយើងខំតដាងខ្លួនខំបើកចំហ open ណាខោអាវយើងហ្នឹងគឺដើម្បីឲ្យពលឺវាជួយើងគិតថាវាអាចរងាប់មានរោគអីបានមួយចំនួនអីចឹងណាបាទចំណាទៅនាំគ្នាអង្គុយហាលថ្ងៃអីចឹងទៅពលឺថ្ងៃហាក់ដូចជាមានតម្លៃសម្រាប់យើងហ៎ហើយខ្យល់ខ្យល់នៅខាងក្រៅដែលមានដើមឈើអីដើមចន្ទគិរីអីខ្លះខ្លះចឹងទៅយើងហាក់ដូចជាមានអារម្មណ៍លួងខ្លួនឯងបានខ្លះខ្លះចឹងទៅហើយចំណាយើងអើតមកខាងក្រៅលបងទៅនឹកឃើញហ្នឹងផ្ទះខ្ញុំនឹងនៅម្ដងនោះអីចឹងណាយើងសំណោះពេលដែលយើងបាត់សេរីភាពគឺយើងអត់មានសិទ្ធិយើងចង់ហូបអីបានហ្នឹងឃ្លាននឹកឃ្លានអស់មកតែនឹកឃើញលៀសឆាក៏យើងក៏លៀសឆាហូបបានណាអ្វីដែលយើងធ្លាប់ញ៉ាំអ្វីដែលជាមហូបដែលយើងចូលចិត្តហ្នឹងគឺយើងពិបាកចំណាផ្ញើគ្រួសារឲ្យយកទៅយើងទៅមហូបខ្លះគេមិនឲ្យយកជូលអីចឹងទៅណាចា៎បាទចុះបងស្ថានភាពបែបគេខ្លះដែលបងបានឃើញទៀតនៅពេលនៅក្នុងពន្ធនាគារហ្នឹងហើយយើងឃើញមិញខ្ញុំនិយាយពីខាងដើមថាព្រៀបបានដូចជានៅរុកលូកៃហ្នឹងគឺយើងឃើញរូបភាពអ្នកជាប់ឃុំហ្នឹងពេលដែលគាត់កោតលំមោះខ្លាំងពេញខ្លួនចា៎យើងមានមន្ត្រីពន្ធនាគារដែលគាត់ជួយផ្នែកការងារសុខភាពហ្នឹងគាត់មកហើយឲ្យតម្រង់ជួរទៅពួកនោះស្រាប់ខោអាវឈោមករាប់សិបអ្នកអញ្ចឹងណាលៀបថ្នាំលៀបថ្នាំយ៉ាងទៅធ្វើឲ្យខ្ញុំសម័យឃើញដូចជារូបគំនូរប្រែតនៅរូបដែលគេគូរនៅតាមទីអារាមឬក៏ជាងព្រះវិហារអញ្ចឹងណា
បាទយើងឃើញអាហ្នឹងយើងគិតថាអូនៅរੂមិនបាច់ទៅណាទេគឺនៅទីនេះបងអត់បានពេទ្យអង្គការដូចជាលីកាដូឬក៏អាតហុកមានបាទបាទខ្ញុំមុនដំបូងខ្ញុំបានទៅពេទ្យគេហៅថាពេទ្យមណ្ឌលហ្នឹងគឺពេទ្យនៅក្នុងពន្ធនាគារហ្នឹងតែម្ដងណាបាទគាត់ផ្ដល់អសតជាបាលគឺសម្រាប់ជំងឺស្រាលស្រាលជាងទៅណាមិនសូវជាសម្បូរឆ្នាំសកលប្រមាណទេបើពីឆ្នាំសាសនេះយើងហៅថាអង់ទីយោទិកអីគឺខ្ញុំមកដែរបានទទួលទេបានទទួលតាមតារ៉ាសេសេតាមុលអីឬក៏ប្រភេទវីតាមីនអីទៅជួយអញ្ចឹងណាបាទជាកសលដែរពួកខ្ញុំទៅបានពេទ្យរបស់អង្គការមនុស្សធម៌អង្គការសិទ្ធិមនុស្សពីខាងក្រៅគាត់ទៅយកចិត្តទុកដាក់ពីសុខភាពរបស់ពួកខ្ញុំហ្នឹងបាទហើយទៅវាស់ឈាមទៅថ្លឹងគីឡូអីពួកខ្ញុំហ្នឹងជាប្រចាំជាពិសេសគឺពេទ្យអង្គការលីកាដូបាទហើយខ្ញុំបាទបងអាចរៀបរាប់អំពីការទទួលបានព័ត៌មានឬក៏បាត់ព័ត៌មានទាំងស្រុងនៅក្នុងពលរដ្ឋទីហ្នឹងមិញហ្នឹងពួកខ្ញុំលោកយើងសុជីវិតាបានជម្រាបតាមរយៈការផ្សាយរបស់អាស៊ីសេរីដែរគឺយើងអត់មានសិទ្ធិបទបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគារហ្នឹងគឺឲ្យពួកយើងប្រើវិធីទេបាទអត់មានប្រើវិធីទេតាំងពីខ្ញុំចូលទៅហ្នឹងហើយនិយាយទៅសេចក្តីស្រីឃ្លានព័ត៌មានសឹងស្មើនឹងបាយសឹងស្មើនឹងអាហារដែលយើងមកជុំយើងសម័យឃើញថាយើងនៅខាងក្រៅយើងចង់ធ្វើអីក៏បានយើងស៊ើចយើង Google មកណាក៏បានណាយើងបើក Facebook យើងមើលនេះមើលនោះបានយើងនៅទីនោះគឺអត់ឥឡូវខ្ញុំភ្លេចអបមកថាខ្ញុំភ្លេចថា9ខែជាងនេះខ្ញុំគិតថាខ្ញុំកាន់ smartphone វិញថាជាខ្ញុំនៅមេមើលមិនដឹងថា capture រូបភាព screenshot អីមិនដឹងថាចុចអីចេញអីទេតែនេះណាភ្លេចអស់ហើយនៅទីនោះគឺយើងនឹកមែនទេនឹកឃើញថាយើងនៅខាងក្រៅយើងចង់បានព័ត៌មានអីក៏បានស្រេចចិត្តនៅទីនោះគឺអត់បានបបបញ្ជាទីក្នុងគឺអត់មានទេគឺសូម្បីតែកសែតកសែតបាទកសែតយើងមានឃើញអ្នកទោះនៅបន្ទប់ដតីអ្នកឃុំឃាំងដែលជាប់នៅបន្ទប់ដតីពេលដែលយើងចេញខាងក្រៅមកជួបគ្នាយើងបានចែកគ្នាអានហើយព្រឹកមិញខ្ញុំបានអានកសែតកោះសន្តិភាពចេញពីថ្ងៃទី7ទី8បាទមិនដែលទាន់ពេលវេលាទេយឺតពេលជាណាទៅបានកសែតភ្នំពេញពោះអីយឺតកន្លះខែអីឬក៏2-3ខែបើចេះតែអានអានទៅដើម្បីរំលឹកអង់គ្លេសផងហើយដើម្បីប្រឡប់ចិត្តខ្លួនឯងកុំឲ្យវានឹកនៀបផងហើយសូមបញ្ជាក់ថានៅទីនោះគឺដើម្បីយើងប្រឡប់ចិត្តយើងកុំឲ្យវាគិតពេកហ្នឹងគឺយើងអានសភើខ្ញុំច្រើនណាស់ហើយលោកសធិរិនហ្នឹងក៏អានសភើច្រើនណាស់លោករាប់រយក្បាលសភើធ្លាប់គ្រួសារមិត្តភ័ក្តិហើយសប្បុរសជនហ្នឹងទិញផ្ញើទៅគាត់សួរពួកខ្ញុំថាចង់អានសភៅអីយើងប្រាប់គាត់យកទៅបានទៅចុងក្រោយនេះខ្ញុំចង់បានចង់អានសភៅដំបូងគេសម្រាប់ប៉ាខ្ញុំបាទមានមិត្តភ័ក្តិសប្បុរសជនជួយទិញផ្ញើទៅគ្រួសារខ្ញុំយកទៅគេឲ្យយកជួយហើយខ្ញុំក៏ដេញដល់សួរថាហេតុអីរឿងហ្នឹងគេផលិតជាអាន់ជេលីណាជូលីផលិតជាខ្សែភាពយន្តហ្នឹងហេតុអីបានជាមិនឲ្យខ្ញុំអានចឹងបាទសួរទៅគាត់ថានឹងនាំខ្ញុំទៅជួបកាយឡៃនេះកាយឡៃនោះមេនេះមេនោះចឹងទៅខ្ញុំគិតថាវាជាបទប្រយោជន៍បាទខ្ញុំក៏មិនទៅទៅលោកអ៊ុនឈិនដែលទទួលរងនៅពិន័យអ្វីណាមួយនៅពន្ធនាគារនឹងខ្ញុំអត់ដែរទេបាទខ្ញុំជាមួយនឹងយើងសុជីមតាមិនដែលទទួលទិរណកម្មផ្នែកផ្លូវកាយថែមខ្ញុំនៅប្រពន្ធទេមកអីទេនៅទីនោះយើងអត់បានធ្វើអី
ួកអីយើងអត់មានធ្វើអីខុសពីវិជាជីវៈយើងអត់មានប្រឹងប្រែងធ្វើអីដែលខុសច្បាប់ខុសព្រហ្មជាគេទេបាទបាទទូនីតិយើងកាលពីមុនជាអ្នកកសែតហើយដល់ពេលយើងអស់ទូនីតិទៅយើងអត់មានទៅ report អីបាទផ្ញើព័ត៌មានអីចេញទៅណាទៅណាអត់ទេគួរគេឲ្យចេញក្រៅរយៈពេលប្រហែលដងដែរសម្រាប់ការហាត់ប្រាណមួយថ្ងៃខ្ញុំជម្រាបពីខាងដើមដំបូងឡើយ2ខែគឺពួកខ្ញុំអត់បានចេញទេចេញហាត់ប្រាណបានប្រហែលជាមួយពេលថ្ងៃណាដែលមេឃស្រឡះល្អទៅគេឲ្យចេញបើសិនជាមានភ្លៀងក៏ឲ្យចេញទេចេញបានប្រហែលជា5ដំណប់នាទីបាទហើយដល់ពេលក្រោយមកប្រហែល2ខែក្រោយមកពួកខ្ញុំសុំគាត់ចេញអញ្ចឹងទៅគាត់ឃើញយើងថាមិនធ្វើអីខុសឆ្គងអីចឹងទៅគាត់អអធិស្ឋានឲ្យយើងចេញបាន2ម៉ោងឬក៏ព្រឹក2ម៉ោងល្ងាចបាន1ម៉ោង1ម៉ោងកន្លះអញ្ចឹងទៅបន្តពីមានការចេញពីពន្ធនាគារនេះលោកគួនឈិននឹងបន្តអាជីពជាអ្នកអាសាព័ត៌មាននេះបន្តទៀតឬក៏យ៉ាងដូចម្ដេចដែរខ្ញុំចង់ណាស់ខ្ញុំចង់ធ្វើការងារចង់បន្តអាជីពជាអ្នកអាសាព័ត៌មានព្រោះខ្ញុំគិតថាការងារនេះគឺជាការងារដែលខ្ញុំស្រឡាញ់ហើយគិតថាការងារនេះវាផ្ដល់ប្រយោជន៍ដល់មនុស្សជាទូទៅបាទបាទខ្ញុំធ្វើការខ្ញុំទទួលបានប្រាក់ខែសម្រាប់ជីវភាពរបស់ខ្ញុំក៏ប៉ុន្តែផលដែលទទួលបានគឺมันសម្រាប់តែខ្ញុំទេបាទបាទចុងក្រោយមានសារអីសម្រាប់ការផ្ដាំផ្កានេះក្នុងដំណាក់កាលនេះដំណាក់កាលនេះខ្ញុំដូចជាមិនមានអីផ្ដាំផ្កាទេគ្រាន់តែថាខ្ញុំមានភាពកក់ក្ដៅនិងមានសេចក្ដីសុបាយរីករាយណាស់ដែលបានឮដំណឹងពីខាងក្រៅទៅថាមានអ្នកខ្វល់ខ្វាយក្តុកក្តួលពីការដែលខ្ញុំបាត់បង់សេរីភាពនៅក្នុងនោះគេអាណិតខ្ញុំគេស្រឡាញ់ខ្ញុំពេលមកជួបម្ដងម្ដងឃើញមិត្តភក្តិជាអ្នកកសែតនៅចាំនៅតុលាការអ្នកខ្លះសង្វាតចាប់ដៃជាងសង្វាតថតរូបទៅទៀតបាទអរគុណខ្ញុំសូមសួរមកចង់ក្រោយតើនៅពេលនៅក្នុងពន្ធនាគារនោះមានឆ្លាប់លួចសម្រាប់ទឹកភ្នែកនឹកកូននឹកប្រពន្ធអីដែរញឹកញាប់ណាស់បងបាទញឹកញាប់ណាស់រឿងទឹកភ្នែកទឹកភ្នែកហើយខ្ញុំនិយាយថាមួយថ្ងៃហាក់ដូចជាមួយឆ្នាំបាទប៉ុន្តែយើងគិតថានេះជាការជឿចាប់របស់ពួកខ្ញុំប៉ុន្តែពេលដែលយើងគិតថាជឿចាប់នេះមិនមែនសម្រាប់តែពួកខ្ញុំទាំងពីរនាក់ទេគឺយើងរងការជឿចាប់សម្រាប់មនុស្សជាច្រើន